ចាប់បាល់ពេលនឹងទីបាន បានពេលនឹងទីបានមួយបាទបាទហើយគឺការប្រកួតចាប់ផ្ដើមហើយការប្រកួតជើងទី2វគ្គ Play Off បាទដើម្បីរកកៅអីទៅជុំបន្តនៃការប្រកួតជម្រុះ AFC 2019បាទនៅទឹកដីអារ៉ាប់រួមរវាងក្រុមម្ចាស់ផ្ទះបាទជម្រើសជាតិកម្ពុជាទទួលស្វាគមន៍ក្រុមជម្រើស Chinese Taipei ក៏សូមអរគុណបន្តទៅដល់ foam លាងមុខត្រជាក់ Gatsby បាទមាន5ប្រភេទសម្រាប់បញ្ហាស្បែកមុខទាំង5 Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់លោកអ្នកបាទលើកន្លែងនេះឱកាសបាទច័ន្ទវឌ្ឍនាការ3នាក់ជាច័ន្ទវឌ្ឍនាការជាប់ឥឡូវអាញាកដាពិន័យ អូពិន័យហើយបាទគឺវឌ្ឍនាការបង្កើតឱកាសរបស់ក្រុមកម្ពុជាបាទគឺការពិន័យបាទគឺបាល់ free kick ដំបូង បាទដំបូង បាទដំបូងសម្រាប់ការប្រកួតហើយគឺវឌ្ឍនាការនេះហើយដែលកីឡាករ Chinese Taipei ខ្លាចបំផុតគឺបាល់ free kick បាទខ្លាចបាល់ free kick មែនទែនបាទគឺនៅពេលនេះគឺក្រុមកម្ពុជាគឺឡើងឈរហើយ បាទអ្នកគ្រប់គ្រងកម្ពុជាឲ្យតែគ្រាន់តែឃើញច័ន្ទវឌ្ឍនាការបាទតបកន្លែងនេះបាទឆ្ងាយតិចក៏ដោយក៏គាត់ហូរដែរ ត្រៀមមកហើយបាទ ត្រៀមមកហើយ បាទចាំមើលមើលបាទរបាំងការពារ Chinese Taipei មានពីររូបបាទគឺឈរបាំងគឺមានកីឡាករអេជេនថាវីយ៉ូបាទកូនកាត់អេស្ប៉ាញឥឡូវគឺវឌ្ឍនាការបាទគឺកំពុងតែស្មឹងស្មាតហើយបាទសញ្ញោមបដុំក្រុម ទី ប្រញាប់ប្រញាយមែនតើមកខ្សែការពារ Chinese Taipei បាទឥឡូវ free kick ពីច័ន្ទវឌ្ឍនាការបញ្ជូនចូលឲ្យតាមួយហុងផេង បាំងកែអង្គរបាទកីឡាករហុងផេងនាទីទី6នៅចិនតៃប៉េគឺគេបានមកគ្រាប់ បាទ ឡើងបាល់ free kick ដូចគ្នា kick ដូចគ្នា ឥឡូវនាទីទី6នៅកម្ពុជាបានមកគ្រាប់ដូចគ្នា ហុងផេង បាទទេសនាវិធីយូរសាទៀតពីកីឡាករច័ន្ទវឌ្ឍនាការពិតជាគ្រោះថ្នាក់មែនទែនបាល់ free kick នេះបញ្ជូនទៅអ្នកតែ3 4 5នាក់ម្នាក់ណាក៏បានដែរ បាទអ្នកចាំទីបាទកីឡាករឈីវ័យគឺអាចជួយបានទេបាទទស្សនារូបភាពឡើងវិញនេះហើយបាទគឺទៅអូហូមកក្បាលកាច់អស់តបាទ បច្ចេកទេសពិតពិតបាញ់មិញ នេះគេហៅថាក្បាលស្ដាប់បញ្ជាអូបាទសុំសរសើរលើ1-0ទៅហើយបាទសម្រាប់ក្រុមកម្ពុជានាទីទី6សុយទីបាទគឺកំពុងតែស្មឹងស្មាតនឹងគេហៅថារំលឹកគុណគ្រូបន្តិចបាទគឺបង្គោលទីបាទជួយថ្ងៃនេះយ៉ាងណាក្តីបាទសុទ្ធទៅប៉ះបង្គោលទីឆ្វេងស្ដាំមកជួយកុំឲ្យសម្លាញ់ទីចូលបាទគឺដាក់បាល់មិនឲ្យកំប៉ុងសម្លាញ់ទីទេបាទសុយទីកំពុងតែសុទ្ធមុនគុំគៀថារបស់ខ្លួនបាទគឺសម្រាប់អាចារ្យទី សូមឲ្យបកគោទីជុំវិញបាទគឺគ្រប់ដណ្ដប់កុំឲ្យមើលឃើញសំណាញ់ ហើយគឺការប្រកួតនៅក្នុងបាទការចាប់ផ្ដើមការប្រកួតគឺក្រុម Chinese Taipei បាទគឺកំពុងតែព្យាយាមបាទគឺតាមពីក្រោយហើយដោយរងនឹងបំពេញចិត្តទឹកក្នុងនេះកាយបានឆាប់រហ័សបុកការីស្វេតផ្ដល់នូវសុខភាពល្អជាមួយនឹងអ៊ីយ៉ុងយើងសូមអរគុណដល់ទឹកក្រូចមេខជាទឹកក្រូចសុខភាពសំឡាពីស្រូវតល័យយិនសិនក្រូចខ្លងទឹកក្រៅធម្មជាតិអត់ការរបស់កម្ពុជាលួនទៅហើយណាសម្រាប់ក្រុមនេះអញ្ញាកណ្ដាប់មកទីនេះទេទៅទីទៅទីរបស់ណាបាទយ៉ាងម៉េចហើយបាទតែតែពីកំពុងតវ៉ាជាមួយនឹងអញ្ញាកណ្ដាលលោកមហាម៉ាត់អាឡាលីតែលោកអាឡាលីក៏បានចង្អុលថាបាល់ទៅនាទីគឺបានទៅនាទីទៅហើយបាទស្លាប់1ម៉ែត្របាទគឺកំពុងតវ៉ាខ្លាំងពីខ្សែការពារនិងកីឡាកររបស់ក្រុមហើយតែបាទជូនកាក់លឿងជូនទៅអ្នកចាំទីបាទកីឡាករអ្នកចាំទីបាទពេន បាទពេនវ៉ែនឈី អីយ៉ាអីយ៉ាទៅមើលមើលបាទជើងទី1ពេញពេញទីជួយបាត់សម្រួលរបស់ម៉ែម្ដងហើយ បាទពេនវ៉ែនឈីគាត់សូមឲ្យបាទពិនិត្យមើលរូបភាពយូរភាសាទៀតបាទឥឡូវចាំមើលចាំមើលចាំមើលភាសាទៀតបាទចាំមើលរូបភាពយូរពីកំហុសរបស់កីឡាករអ្នកចាំទីបាទដែលបង្កឲ្យកីឡាករច័ន្ទវឌ្ឍនាការដួលនៅក្នុងប្រអប់ បាទទៅមើលមើលបាទគឺចំណុចនេះអ្នកណាគេគឺអ្នកសម្រាប់11ម៉ែត្របាទនេះហើយបាទពេញវិញទីបាទគឺទទួលបានការលឿនបរៈមនេះបងលើកនេះបាទសូមបងប្អូនបាទគឺអុកទីបាទប្រាក់រៀបដល់មួយមកបាទបានទេបាទក្រុមនេះប្រាក់មនេះលេ2-0អូហូបាទគឺសបាយនេះមែនតើតែយ៉ាងម៉េចហើយអញយ៉ាងណាយ៉ាងម៉េច អត់ឲ្យសុំសាទៀត យ៉ាងម៉េចហើយបាក់កញ្ចែមុនដូចចំណាបាទហើយអ្នកកណ្ដាលលោកអាម៉ាលីកំពុងតែព្យាយាមមកគឺរបបសម្រួលបន្តិចបាទជាមួយនឹងអ្នកកណ្ដាលខ្សែបន្ទាត់មិនហើយបាទចេញមុនឬចំណាបាទបាញ់វិញ បាទឥឡូវគឺយ៉ាងម៉េចបាទគឺអញ្ញាកណាសម្រាប់ឲ្យសុំសាទៀត អូហូបាទគឺសោកស្ដាយមែនតើបាទគឺបាញ់មិញបាទប្រាក់មករៀបដំបាទគឺអ្វីដែលសំខាន់គឺចូលទៅហើយ ចូលទៅហើយ ប៉ុន្តែអញ្ញាកណ្ដាលថាអត់ទេបាទសូមម្ដងទៀតដោយសារតែ ដាក់នៅដើមទៅមុន បាទ។ បាទជំនួសមើលបាទលើកនេះប្រាក់នេះដើមជាថ្មីម្ដងទៀតបងប្អូនបាទ។ សុំទៅកន្លែងដដែលឬក៏ផ្លាស់ប្ដូរទីអ្នកចៅទីហើយក៏ចាប់បានមកគេថាដាក់កម្ពុជាមិនទៅខាងណាទេ។ អូបាទជាថ្មីម្ដងទៀតបាទប្រាក់នេះដើមប្រាក់នេះដើមបាទអូចូលហើយគ្រាប់2-0បាទ11ម៉ែត្រអូបាទគឺសប្បាយចិត្តមែនទែនបាទនេះគឺទុក11ម៉ែត្របាទច្បាស់បាទគឺមិនខុសទេអូអូ នៃ11ម៉ែត្រនឹងបានទាត់បញ្ចូលទីដោយកីឡាករលេខ7ប្រាក់មនីវដល់ Goal from Cambodia by player number 7, Prak Maniodam. បាទនេះហើយដាក់ដាច់ចកេះទៅហើយអ្នកទីគាត់បំរុងលោតទៅខាងស្ដាំមកទៅហើយបាទ។ អូបាទនេះមកក្រុមសប្បាយចិត្តជាងអសុតចូលទេ។ បាទនាទីទី60បានកីឡាករប្រាក់នាដំសុទ្ធបាត់1ម៉ែត្រហើយក្រុមជំនឿជាតិកម្ពុជានាំមុខ2-0ដោយធ្វើការប្រកួតជើងទី2ឥឡូវនេះគឺបញ្ចប់ការប្រកួតទី30នាទីជាមួយការអបអរសាទរក្រុមជំនឿជាតិកម្ពុជាឈានចូលជុំបន្តនៃការប្រកួតជម្រុះ AFC Asian Cup ឆ្នាំ2019ជ័យជំនះ2-0ទៅលើក្រុម Chinese Taipei ពីកីឡាករហុងថេងនិងប្រាក់មនីអូដាម។ បាទគឺក្រុម Chinese Taipei បាទគឺ